បាទសូមលំអរកាយគោរពជម្រាបសួរខ្ញុំបាទសុធីរួមជាមួយនឹងភ្នាក់ងារសារព័ត៌មាន BDN TV Online សូមធ្វើសេចក្តីរាយការណ៍នៅឯនឹងមុខបាទប៉ុស្តិ៍រដ្ឋបាលចតមុខដែលស្ថិតនៅក្នុងខណ្ឌដូនពេញបាទដែលយើងឃើញហើយនៅពីក្រោយខ្នងខ្ញុំនេះបាទគឺជាប៉ាណូបាទគឺជាប៉ាណូដែលដាក់បញ្ឈរបាទដែលធ្វើការផ្សព្វផ្សាយពាណិជ្ជកម្មបាទឃើញថាមុននេះបន្តិចនៅវេលាម៉ោង13បាទនឹង40នាទីមានខ្យល់កន្ត្រាក់បាទដែលបង្កឲ្យមានការធ្លាក់ដួលប៉ាណូនេះមកដល់ដីតែម្ដងបាទដែលសំណាងមែនទែនដែលឃើញថាបងប្អូនប្រជាពលរដ្ឋដែលបានធ្វើដំណើរឆ្លងកាត់តាមទីនេះគឺអត់មានអ្នកណារងរបួសនោះទេប៉ុន្តែឃើញថាមានម៉ូតូមួយគ្រឿងគឺបានត្រូវបានប៉ាណូសង្កត់បាទពីលើឡើងតប៉ែតខ្ទេចខ្ទីដូចជាចេកជៀនអញ្ចឹងបាទនេះយើងឃើញថានេះគឺជាគ្រឿងចាក់គឺជាម៉ូតូបាទដែលបានដួលសង្កត់ទៅលើបាទដែលជាប៉ាណូនឹងដួលសង្កត់លើម៉ូតូគឺតប៉ែតដូចជាចៀនចុះទម្រាំបើសិនជាដួលសង្កត់ទៅលើមនុស្សវិញថាតើមិនដឹងជាតប៉ែតទៅជាស្អីនោះទេហើយយើងឃើញថាពេលដែលខ្យល់កន្ត្រាក់មុននេះបន្តិចហ្នឹងគឺឃើញថាមានដួលដើមឈើក៏ដូចជាប៉ាណូច្រើនកន្លែងមែនទែនបាទនៅមុខផ្សារស្ទឹងមានជ័យបាទក៏មានដួលប៉ាណូដែរហើយដូចជាសង្កត់ទៅលើអ្នកធ្វើដំណើរផងដែរហើយចំពោះនៅបាទម្ដុំសាលាបាក់ទុកបាទពេលជាមួយគ្នានឹងតែម្ដងគឺមានដួលបាទសង្កត់ហើយបងអបិជាពរដ្ឋក៏បានរាយការណ៍មកប្រាប់ថាមានមនុស្សរងរបួសបាទនៅឯម្ដុំបាក់ទុកប៉ុន្តែឥឡូវនេះខ្ញុំបានមកផ្ដិតយករូបភាពនៅឯមុខបាទប៉ុស្តិ៍ចាក់ទមុខបាទដែលស្ថិតនៅចិត្តរងវងមូសម្ដេចជុនណាតបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នារួមបាទចូលរួមតាមដាននិងទស្សនាដូចតទៅបាទបាទប្រិយមិត្តនេះយើងឃើញហើយថាបំណែកនៃប៉ាណូគឺបានហោះបាទហោះប៉ើងមកដល់ទីនេះហើយយើងមើលបំណែកនៃដែកបាទឃើញថាខ្ទាតឆ្ងាយមែនទែនបាទដោយឃើញថាប៉ាណូនេះហាក់បីដូចជាមិនរឹងមាំតតែសោះហើយយើងមើលសភាពនៃប៉ាណូដែលដួលធ្លាក់មកបាទប្រិមិត្តយើងមើលទៅឃើញធ្លាក់មកដល់ដីរៀបស្មើតែម្ដងហើយយើងមើលកម្ពស់ទៅលើបាទយើងឃើញហើយថានៅទីនេះប៉ាណូនេះមិនមែនតែមួយទេអស់លោកបាទប្រិមិត្តបាទរហូតដល់2ក្រុមហ៊ុនបាទ2ក្រុមហ៊ុនមានតូចមានធំបាទហើយឥឡូវនេះខាងក្រុមហ៊ុនកំពុងតែមានការបាទច្រានដាក់គ្នាបាទអាតូចទីអាធំសងហើយអាធំថាអាតូចដួលមុនបាទអញ្ចឹងឥឡូវយើងអត់ដឹងថាយ៉ាងណានោះទេព្រោះថាប៉ាណូនេះគឺជារបស់ក្រុមហ៊ុនឯកជនបាទមិនមែនជារបស់រដ្ឋនោះទេហើយឥឡូវយើងទៅមើលការធ្លាក់បាទសង្កត់ទៅលើម៉ូតូថាតើម៉ូតូនោះម៉ាក់អ្វីហើយខូចខាតអ្វីខ្លះបាទនេះឥឡូវសូមឲ្យបងប្អូនប្រិយមិត្តមើលពីចម្ងាយសិនបាទយើងផ្ដិតរូបភាពពីចម្ងាយប្រិយមិត្តបើសិនជាយើងមើលទៅឃើញថាគួរឲ្យខ្លាចមែនទែនព្រោះថាប៉ាណូដែលធ្វើនេះគឺហាក់បីដូចជាមិនត្រូវនឹងបទដ្ឋានបច្ចេកទេសព្រោះថាប៉ាណូនេះគឺលាតទៅធឹងត្រដាងផ្ទៃធំហើយខ្ពស់គឺប្រឈមនឹងការមានខ្យល់បាទខ្យល់កន្ត្រាក់បុកប៉ះអាចងាយនឹងធ្លាក់ហើយនេះសំណាងមិនត្រូវនឹងបងប្អូនប្រជាពលរដ្ឋចុះបើសិនជាត្រូវបងប្អូនប្រជាពលរដ្ឋវិញថាតើអស់លោកគិតយ៉ាងណាបាទអាយុជីវិតបងប្អូនដែលធ្វើដំណើរតាមដងផ្លូវក៏ដូចជាគាត់អាចអង្គុយឬក៏ជ្រកឬក៏ឈរបាទនៅពីក្រោមប៉ាណូសួរថាអាយុជីវិតគាត់អានឹងទៅបែបម៉េចដូច្នេះហើយសូមឲ្យអស់លោកបាទជួយមេត្តាធ្វើអីឲ្យមានស្តង់ដាផងកុំឲ្យចេះតែធ្វើលំលំកេងដែកបាទចង់កេងចំណេញតែមិនគិតពីការគ្រោះថ្នាក់របស់បងប្អូនប្រជាពលរដ្ឋបាទគិតតែប្រយោជន៍បុគ្គលបាទប្រិមិត្តឥឡូវយើងទៅមើលការខូចខាតបាទទៅមើលការខូចខាតម៉ូតូវិញម្ដងបាទប្រិមិត្តខ្យល់មួយភឹបមិញហ្នឹងគឺខ្យល់កន្ត្រាក់ហ្នឹងឃើញថាបាទច្រើនកន្លែងមែនទែនដែលមានការដួលធ្លាក់ប៉ាណូបាទឥឡូវនេះបងប្អូនបាទបងសុនច័ន្ទធូ
นื้อเอามุกพ่อจะทำมุกบ่ามาเนื้อจวบผมวงมูสัมดัชจูนาแต่มาดองบ่าอันนี้บ้องเนื้อไหลสัมดัชจูนาบ่าแล้วนี่ยังมาเมื่อการโคดคานในโอ้ยนี่โอ้อันนี้สุดทะเลมาเทียบบ่าปริมัดอัดการเลยบ่าแล้วนี่ยังอัดเฮียนเตยเจ็ดปุรธาคางเลือบ่าแล้วยังเมื่อคางเลือบ่ายุกบ่ายุกนี่นกนี่นกนี่บ่านี่จังดักมาเทียบไทยบ่าให้ช่วยบ่าสมาชิกสายปริมัดบ่าออกคนนะจมพูการควบคุมระบบบองส่วนจันทูบ่าบองเพราะนี่คือชีมาโตบ่าเนี่ยได้กอดบ้านจีลุปริงบ่ากอดจีเนี่ยลุปริงให้บ้านกอดกับบ้านเกิดพอดปีการทะเลปานโนนี่ดูลมกให้เคยหักโคลคาตายมาโตบองก็เตยจัดไว้บองนู้ดึงจีจอมทะเลมาเตียไทยบ่าปริมาณอะไรนี่ยังบานดัดโยตรมปนิสมัยบางคนเชื้อไทรพุทธายังมือตะคังเลือหะไปดูเชียเวียนมันเชียมอมประมาณเด้อบ่าซึ่งจะมีชาวมาทะเลมาปรึบว่าคือดักทะเลมาอาจหนึ่งบางกอการครุฑนะบ่าจังยังกับอ้อยมีการครุฑนะพุทธาผบ้านนะกันนะแต่มีการครุฑนะขาดบังไปเปลี่ยทลายเชียวบ่าเขาชื่อในหมกบัวบ่าคนบองเพราะส่วนจันทูบ่าได้บองเมียนกาปลุยบรมกรมการเงินบีดีอันยืงบ่าได้บองเอาเชื้อชงายคลายบ่าปานโนทะเลมกเตอร์บกลึกบ่าคนบองเหมือนเต้นบ่าเลยนี่ยืงมองไปเมื่อตัดเพียมในปานโนทบเหมือนเต้นมาบ่ายพิพิเตนี่ทมนะบาปริยมัจจิติเมตรัยยังเคยทาปานโนนี่คือเมียนปีบานนี่บองโอนยังเมื่อได้เคยบังโกลปีเมียนโตเมียนถมบ่ยังเงยตะเลือบ่ายังเคยหายทามูลนี่บันติกรมการเงินยังบานมิเจปราธาคางกรมหุ่นนั่นคือบานบันโตนี่ตะวิ่งตะโมกบ่าได้ได้คางเพื่อที่จากกรมหุ่นปานโนtôi nó còn ao thông sòng và ta đang mình tâm nhang nát đấy phụ tha lời nó chặt rồi một màn kịch bật ra thôi hay là lời đi hở dương màn khơi tại tất cả phần tâm thế ba phần mật anh ấy cứ chụp tiếng này rụp hiệp pano để bán lẹ một đọt đầy ba hai dương mới tân nơi một mà tô còn bay bò sò nó cứ tiết đó nâng ba bẩm nayในดให้นางกัสูเบเนอร์นั่นคือบางทีตลอดที่นู่บ่าแล้วนี่ยังนางทวีกาโรคบ่าประพบแต่กอดบางเคยบ่าแต่กอดบางเคยหามูลมูลเปย์การไทยนั่งยางหน้าแล้วนี่ยังกบงกับสวายโรคประพบทำไมบ้านนี่เรายังบ้านประพบไว้บ้านนี่เรายังหนึ่งแต่สะสัวกอดบ้านจำเรียบสัวปอนใส่บ้านปอนช่วยเมื่อตะการมาเคยถัดตึกมกปอนสะอาดเหมือนเดิมบ้านปอนมีบ้านเคยให้การที่มูลเปย์ได้เบอร์ปานโนนี่ทะเลจอมองจานใหญ่เต้คือขยมนกขนมอเต้นั่งมองเปย์ได้ทะเลไปได้ทะเลนั่งคือขยมนกขนมอเต้บ้านทะเลมาจอมขยมกกขยมมาดูโดยขณีทะเลเมาหนาขณีไปได้ทะเลให้บ้านขยมรถจันเบียดเต้แต่บ้านขยมนกขนมนั่งคือขยมนั่งกอมาดูโดยขณีมูลหายได้ปานปานโนนี่เละดูมาได้ผลยัยตื้อจอคลังเหม็นเต้นจอคลังเราถนัดขยมนั่งเหาะจอเปียเตี้ยหลังเวตุ่มรอมแต่จันเปียเตี้ยนั่งรวยเวียพาดมาวมองอ่ะให้เป็นนี่เป็นแต่เหตุการณ์นี่การลายมันจึงพอนมินร้อมเพย์คลายได้ปีตะโบงนั่งมินร้อมทาเพย์ได้แต่เดี๋ยวไปครูดมันจันเปียแต่รวยนั่งก็เหมือนจะหยิบเพย์มันได้นึกเคยนะไอ้บ่ายวันเบตเตอร์นะก็ตังสันจ่อสำคัญครูนไอ้รถจ่อยรวยสันบ่ายไปนักรถตลอดนะได้ไปนักชมรถหมดดอกไหลเนี่ยจันลูกปูไปเลยนี่ก็บ้านฮะจังปอนไอ้โจนักน้องปอกสันเตอร์ก็ใหญ่จังนะให้จังชมก็ใหญ่ตึ๊กไปเด็กชมโจนักชมเราบ่ร้องโกนมีลูกปริงมวยเตี้ยยำยำทาอัดเต้ลูกปูเราสิงฮาวเราแต่ฮาวชมโกนักทาสิงสิงคนใต้โกนนักโกนสำนักได้ไปนั่งระบอกระบอกชมก็ฮาวปางฮาวปางจังก็
គាត់ថាកូនទៅចាប់អីវ៉ាន់ដល់ពេលកូននឹងទៅចាប់អីវ៉ាន់ផត់ទៅបានបន្តិចក៏អីវ៉ាន់អីវ៉ាន់នឹងវាហោះទៅតាមក្រោយអញ្ចឹងទៅកូននឹងវាទៅផត់ហើយអាប៉ាណូគឺក្តាងទៅផើយកូននឹងតែម្ដងបើកុំអីហ្នឹងមានអ្នកដែលរងរបួសដែរទេបងអូនអត់មានទេនិយាយទៅមានតែម៉ូតូមួយឯងដែលទាំងកត់ទាំងព្រីងទាំងម៉ូតូនឹងទាំងអស់ហ្នឹងបងបាទហើយម៉ូតូអ្នកលក់ព្រីងចាម៉ូតូអ្នកលក់ព្រីងនឹងដឹងថាម្ចាស់ម៉ូតូទៅណានិយាយទៅម្ចាស់ម៉ូតូហ្នឹងគាត់ដុតគាត់នេះនៅខាងក្រោមនេះនៅបើអីហ្នឹងហ្មងគាត់នៅបើអីហ្នឹងហ្មងពេលហ្នឹងអាលោកហ្នឹងគាត់នៅក្នុងបើអីហ្នឹងចាបាទហើយពេលហ្នឹងគាត់នៅពីក្រោមប៉ាណូហ្នឹងហើយអាប៉ាណូហ្នឹងបានដួលទៅផត់គាត់ដែរផត់គាត់ដែរពេលផត់ហ្នឹងគាត់ហ្នឹងក៏មិនរត់ដែរខ្ញុំនៅភ័យដែរម៉ែគាត់ហ្នឹងទៅរើអីវ៉ាន់ទៀតទម្រាំតែគាត់ចាញ់មកហ្នឹងគាត់នៅមើលបារម្ភរបស់គាត់ដូចគ្នាគាត់អត់ចង់ចាញ់មកទេអញ្ចឹងដល់បានបន្តិចហ្នឹងក៏ហៅគាត់មកគាត់ក៏មកឈរនៅក្នុងកងពលិសហ្នឹងជាមួយនឹងខ្ញុំដែរតែពេលនោះបងអូនមានអារម្មណ៍តក់ស្លុតដែរទេពេលដែលហក់ចុះហ្នឹងវារៀងភ័យដែរតែមិនសូវជាភ័យខ្លាំងទេបើខ្ញុំភ័យខ្លាំងក៏ខ្ញុំមិនអាចរត់ចាញ់ពីអទេបានដែរបាទអញ្ចឹងចាពេលដែលខ្ញុំចាញ់ផត់ហើយខ្ញុំគិតថាបើខ្យល់ហ្នឹងអាលំទៅលើរបស់ខ្ញុំក៏មិនសូវជាបញ្ហាដែរសំខាន់ឲ្យតែខ្ញុំរួចសិនមកបាទបងអូនមើលទៅត្រង់ទ្រាយនៃដែកដែលសាងសង់ប៉ាណូនេះមកបងអូនគិតទៅថាគេសង់រឹងមាំត្រូវតាមសង់ដារដែរទេខ្ញុំក៏មិនដឹងដែរនេះខាងបច្ចេកទេសរបស់គេនិយាយទៅបើខាងហ្នឹងគឺខ្ញុំអត់ដឹងទេតែបើអាដែកហ្នឹងអាលំមកចំរបស់ខ្ញុំមិនមួយមិនពីរក៏ខ្ញុំមិនតាន់បានទៅមើលដែរអញ្ចឹងការជាក់ស្ដែងគឺមើលទាំងអស់គ្នាទៅខ្ញុំមិនតាន់ហ៊ានថារបស់ខ្ញុំខូចខាតតែតាមខ្ញុំមើលពីចម្ងាយទៅមើលទៅវាអត់ចំទាំងណាដែរបាទហើយអ្នកម៉ែដែលលក់ព្រីងហ្នឹងគាត់ទៅណាហើយគាត់លក់នៅខាងនោះព្រោះគេកំពុងតែសាកសួររបស់គាត់តែគាត់ខូចខាតអ្វីខ្លះហើយរបស់គាត់ហ្នឹងចំណាយដើមទិញប្រមាណគេនឹងចាញ់សងវិញចាខាងណាអ្នកសងបងខាងប៉ាណូម្ចាស់ប៉ាណូចាចាបាទចាបងអូនមានបានត្រួតពិនិត្យសម្ភារៈរបស់បងអូននៅខ្ញុំមិនទាន់បានចូលពិនិត្យទេព្រោះខ្ញុំនៅខ្លាចដែរខ្លាចវាធ្លាក់អំណាចដែកមកនិយាយទៅគឺថាដូចធ្វើបនដល់អញ្ចឹងបានបនជួយរួចទាំងខ្លួនឯងទាំងអាតេក៏មិនត្រូវទាំងណាដែរបាទអូធ្វើបនដល់ហើយបងអូនមានអារម្មណ៍ថាវានឹងអាចធ្លាក់មកបន្ថែមទៀតទេដល់ឡើងពុំឈរស្អាតខ្ញុំក៏អត់ទាន់ហ៊ានប្រកាសដែរព្រោះពេលហ្នឹងខ្ញុំក៏មិនសូវហ៊ាននៅក្បែរដែរវាមិនប្រកាសថាវាអត់ធ្លាក់អំណាចណៃហ្នឹងមកទៀតទេបាទឥឡូវយើងកំពុងឈរពីក្រោមប៉ាណូខ្លាចអត់ទេអត់ខ្សោយចឹងអត់សូវខ្លាចទេបងចាពួកខ្ញុំខ្លាចចានិយាយទៅលោកពូប៉ូលីសហ្នឹងគាត់បានឡាយពីម្សិលមិញហ្នឹងពេលដែលខ្យល់ហ្នឹងណាពេលដែលខ្យល់ហ្នឹងគាត់ថាដាច់ទឹកសាអស់ហើយហើយគាត់ចេះតែហៅខ្ញុំថាមេអូនចាញ់មនុស្សសិនមកហើយមុននឹងកើតហេតុដែលធ្លាក់ហ្នឹងមកទៀតលោកពូខាងនោះគាត់បានមីអូនចាញ់សិនមកហើយខ្ញុំនឹកឃើញថាខ្យល់តិចអត់អីទេដល់ពេលខ្យល់ខ្លាំងមែនទេក៏ឆ្លេឆ្លាចាញ់ដូចគ្នាដាក់ឈើបាក់ដួលរលំទៅលើយើងបាល់ឡាយដែរសូមបញ្ជាក់បានទេគួយស្រីពេលដែលប៉ាណូមុននឹងធ្លាក់នោះមានខ្យល់ខ្លាំងដែរចាខ្យល់ខ្លាំងមែនទេសំបីតែខ្ញុំនៅក្នុងអាទេហ្នឹងខ្ញុំឡើងវេពេលដែលចង់លោតចុះចាញ់មកហ្នឹងស្ទឹងតែចាញ់មិនរួចគឺឡើងវេនៅក្នុងអាទេហ្នឹងហ្មងចាំងវេចាអញ្ចឹងគួយស្រីមានអារម្មណ៍ថាភ័យខ្លាំងរត់អត់ចង់ពេលដែលលោតហ្នឹងគឺជាមិនសូវជាភ័យប្រមាណទេបាទគាត់ថាស្មារតីទប់ស្មារតីខ្លួនឯងដែរនឹកឃើញថាអាទេវាទៅណាទៅសិនទៅរកដល់ខ្ញុំឆ្លាញ់របស់ខ្ញុំណាខ្យល់ល្មមមានតែរត់ឡើងឲ្យវាធ្ងន់កុំឲ្យវាប៉ាំងរបស់ខ្ញុំតែថ្ងៃហ្នឹងវាមិននឹកស្មានដល់មែនតើដល់ថ្នាក់ខ្ញុំភ័យដល់ថ្នាក់ខ្ញុំរត់ចុះបាទបងស្រីពេលដែលប៉ាណូឌូក្រាំងមានអ្នកណាខ្លះរត់មកជួយបងអត់ទេខ្ញុំរត់ចាញ់ខ្លួនឯងរត់ចាញ់ខ្លួនឯងចាហើយបានលោកពូខាងនេះគាត់ហាប់ក្មួយឯងចូលទៅក្នុងប៉ោះសិនទៅគាត់ហៅឲ្យខ្ញុំចូលក្នុងប៉ោះពូប៉ូលីសណាចាបាទគាត់នាំទៅប៉ោះហ្នឹងគាត់នាំទៅយ៉ាងម៉េចវិញបងគាត់ថាក្មួយឯងចូលលោកខាងនោះសិនទៅដើម្បីសុខភាពបើនៅនឹងអត់សុខភាពទេចាអស្មានតែចាប់បងស្រីមិញមែនទេគាត់បានហៅខ្ញុំលោកពូប៉ូលីសគាត់គឺជាមន្ត្រីប៉ូលីសដ៏ល្អដែលគាត់ចេះជួយយកចិត្តទុកដាក់សុខសុវត្ថិភាពប្រជាជនចានិយាយទៅបងមានអ្វីអរគុណគាត់ចាខ្ញុំអរគុណគាត់មែនទែនគាត់ប្រាប់ខ្ញុំតាំងពីម្សិលមិញមិនមែនត្រឹមតែថ្ងៃហ្នឹងទេគាត់ថាក្មួយឯងកំនៅក្រោមហ្នឹងក្មួយឯងចាញ់ទៅព្រោះអានេះវាអត់សុវត្ថិភាពប្រមាណទេតែខ្ញុំនឹកឃើញក្នុងចិត្តខ្លួនឯងថាបើខ្យល់ប្រព័ន្ធហ្នឹងវាមិនអាចជាអ្វីទេវាមិនកើតអីទេមិននឹកស្មានដល់ថាកើតឡើងដល់ថាហ្នឹងទេព្រោះតែខ្ញុំមើលទៅសភាពការមិនស្រួលខ្យល់ខ្លាំងដែរខ្ញុំក៏មិនអាចនៅដែរខ្ញុំក៏លោតចុះពីលើអាទេហ្នឹងដូចគ្នាបាទចាអរគុណអរគុណអរគុណបងអូនស្រីបាទឥឡូវអ្នកម៉ែលោកព្រីងទៅណាហើយបងអូនបាទប្រិមិត្តជាទីមេត្រីយើងបានស្ដាប់ប្រសាសន៍របស់បងអូនស្រីដែលគាត់បាននៅក្នុងហេតុការណ៍នេះគឺគាត់បានបញ្ជាក់ប្រាប់ហើយថាមុននឹងប៉ាណូដែលធ្លាក់មកដល់ដីនេះគឺ
បាទមានខ្ចូលកន្ត្រាក់បាទខ្ចូលខ្លាំងមែនទែនបាទដែលខ្ចូលបកមកធ្វើឲ្យប៉ាណូនេះដួលបាទដួលសង្កត់លើគ្នាប៉ាណូរហូតដល់2ក្រុមហ៊ុនឯណោះបាទអាក្រោយពីបាទដួលធ្លាក់មកដល់ខាងក្រោមគឺបាទសង្កត់ទៅលើម៉ូតូលក់ព្រីមួយបាទខ្ទេចតំប៉ែតដូចជែកជៀនអញ្ចឹងហើយបងអូនស្រីនេះគាត់ក៏សំណាងផងដែរដែលគាត់បានរត់គេចខ្លួនបាត់បាទបានតាន់ពេលវេលាហើយក៏ខាងលោកពូសមត្ថកិច្ចលោកពូប៉ូលីសបាទគាត់ក៏បានធ្វើការហៅប្អូនដើម្បីចូលទៅជ្រកនៅក្នុងប៉ូលីសដើម្បីជៀសឲ្យឆ្ងាយពីការគ្រោះថ្នាក់ដោយសារតែគាត់គិតពីសុខទុក្ខសុវត្ថិភាពរបស់បងប្អូនប្រជាពលរដ្ឋដូច្នេះហើយពួកយើងគឺស្រឡាញ់បាទមន្ត្រីប៉ូលីសបែបនេះដែលគាត់មានការយកចិត្តទុកដាក់ចំពោះបាទប្រជាជនឲ្យតែឃើញប្រជាជនមានការភ័យខ្លាចមានការបាទគាត់កំពុងតែមានភាពរងាបាទមន្ត្រីប៉ូលីសបែបនេះគឺយើងត្រូវបានអីគឺយើងចង់បានណាបាទគឺគាត់បានបាទមានការខ្វាយខ្វល់ពីសុខទុក្ខបងប្អូនប្រជាពលរដ្ឋបាទឥឡូវនេះយើងបង្វែរទៅមើលប៉ាណូសាជាថ្មីបាទប្រិមិត្តបាទហេតុការណ៍នេះគឺបានកើតឡើងនៅឯបាទនៅមុខនឹងរង្វង់មូលសម្ដេចជួនណាដែលស្ថិតនៅនឹងមុខប៉ោះបាទចាក់ទៅមុខតែម្ដងបាទនេះឥឡូវឃើញថាឡានក្រុមហ៊ុនគឺបានមកធ្វើការដឹកបាទជញ្ជូនបំណែកបាទដែលបានធ្លាក់មកហើយបាទឥឡូវអាខាងលើនេះអត់ដឹងថាវាធ្លាក់មកពេលណាឬក៏យ៉ាងណានោះទៀតទេតែឥឡូវនេះបាទយើងឃើញថាពួកគាត់បានបាទបាននាំគ្នាមកជញ្ជូនបាទអសម្ភារៈបាទដែកដែលធ្លាក់ឥឡូវយើងទៅមើលបាទទៅមើលបច្ចេកទេសនៃការផ្សាររបស់គាត់បាទប្រិមិត្តនេះគឺជាដំណរនៃ banner ប៉ាណូបាទយើងមើលទៅឃើញថាការផ្សាររបស់គាត់បាទយើងមើលទៅឃើញហើយបាទបងប្អូនអ្នកដែលមានបច្ចេកទេសបាទអាចជួយវិភាគបាទចំនួនអ្នកសារព័ត៌មានផងព្រោះថាបាទ BDN យើងមិនមែនបាទមិនមានជំនាញអីទេបាទគឺបានត្រឹមតែផ្ដិតយករូបភាពដើម្បីចែកជូនបងប្អូនបាទដើម្បីឲ្យបានឃើញបាទនៃការធ្វើប្រហែសរបស់ក្រុមហ៊ុនបាទដែលបានដំឡើងបាទប៉ាណូបាទដែលមានទីខ្ពស់ហើយលាតត្រឹងបាទដែលអាចប្រឈមនឹងមានការខ្ចូលបាទកន្ត្រាក់ម្ដងបាទឥឡូវនេះយើងមើលតែឃើញថាពួកគាត់កំពុងតែជញ្ជូនឈើណាបងបាទប្រិមិត្តឥឡូវនេះយើងមកមើលទស្សនវិជ្ជានៃការជញ្ជូនហើយនឹងបាទចាំមើលថាតើគាត់នឹងធ្វើការជញ្ជូនបែបម៉េចអូបាទនេះអានេះអត់មានខ្ចៅរត់ទេដកចេញមកតែម្ដងបាទឥឡូវនេះខ្ញុំកំពុងតែស្វែងរកអ្នកមីងបាទអ្នកម្ដាយដែលគាត់លក់ព្រីងដែលម៉ូតូគាត់បានខ្ទេចហើយចាំមើលយើងសួរគាត់វិញថាក្នុងពេលកើតហេតុនោះឥឡូវអត់ដឹងគាត់មួយណាទៀតបាទយើងអត់ស្គាល់មុខគាត់បាទប្រិមិត្តនេះគឺជាទស្សនវិជ្ជានៃក្រុមជាងបាទដែលខាងក្រុមហ៊ុនគាត់បានហៅមកភ្លាមដើម្បីធ្វើការដកប៉ាណូនេះចេញពីផ្លូវដើម្បីបញ្ជានៃការភ្នាក់ផ្អើលហើយឃើញថាបងប្អូនដែលធ្វើដំណើរគាត់ឃើញគាត់មានអារម្មណ៍តក់ស្លុតណាស់ហើយម្នាក់គឺហួសចិត្តបាទដោយសារតែប៉ាណូដែលបាទដែលសាងសង់ឡើងដែលលើកនៅខ្ពស់ហើយប្រឈមនឹងខ្សោនោះបែរជាមានការធ្វើប្រហែសធ្លាក់មកបែបនេះបាទហើយចូលទីនេះអានេះមុនធ្លាក់បងអាចូលមិនបាទប្រិមិត្តឯណោះបើកទេបាទចាំចិត្តសុំបង្ហាញរូបភាពដែលតែមានចូលពីផ្សិលណាបាទបាទប្រិមិត្តជួយ share ផងបាទដើម្បីឲ្យបងប្អូនយើងបានទទួលដឹងឮថាប៉ាណូដែលធ្វើឡើងតាម
ដងផ្លូវគឺជារបស់ឯកជនដែលមានការធ្វើប្រហែសបាទឲ្យតែមានខ្យល់បក់គឺមានការធ្លាក់បាទចុះមកដល់ដីបាទនេះបើសិនជាសង្កត់លើមនុស្សវិញបាទគឺដូចជាជាអញ្ចឹងបាទប្រិមិត្តជាទីមេត្រីបាទយើងឃើញហើយថាប៉ែនបាទប៉ាណូអូអាខ្យល់ទៀតណាបាទឥឡូវយើងងើយទៅមើលទៅលើបាទប្រិមិត្តបាទឥឡូវយើងងើយមើលទៅលើបាទនេះគឺបំណែកដែរមិនទាន់ធ្លាក់គឺនៅសេះសល់ហើយពេលដែលខ្យល់បក់មកបាទហើយយើងមានការភ័យខ្លាចមែនទែនដោយសារតែខ្លាចបំណែកដែលនៅសេះសល់នោះគឺបានធ្លាក់មកពីលើមកក្រោមបាទយើងមើលទៅឃើញថាខ្យល់មកមកពឹបនឹងគឺខ្លាំងណាស់បាទបាទយើងរកប្រភពអ្នកម្ចាស់ម៉ូតូលក់ព្រីងនឹងអត់ឃើញទេប្រហែលជាគេហៅតែធ្វើការសម្របសម្រួលដើម្បីឲ្យមានសំណងសងជូនគាត់បាទដើម្បីបញ្ចប់រឿងហើយតាមដែលខាងប្អូនស្រីគាត់រៀបរាប់ប្រាប់បាញ់មិញហ្នឹងគឺគាត់បានកំពុងតែនៅជាមួយនឹងម្ចាស់ក្រុមហ៊ុន Banner បាទប៉ាណូបាទប្រិមិត្តឲ្យយើងបានឃើញហើយកាលដែលប៉ាណូនេះធ្លាក់មកឃើញថាបងប្អូនប្រជាពលរដ្ឋដែលគាត់បានធ្វើដំណើរគឺគាត់មានការងឿងឆ្ងល់ថាបាទប៉ាណូដែលផលិតបាទដែលសាងសង់ឡើងនេះហេតុអ្វីក៏មិនមានគុណភាពបាទហេតុអ្វីក៏ប្រឈមនឹងខ្យល់អត់ជាប់បាទដែលធ្វើឲ្យបាក់ធ្លាក់មកដល់ដីបាទដែលមើលទៅមានការធ្វើប្រហែសមែនទែនហើយយើងមើលនេះគឺជាក្រុមជាងបាទដែលគាត់បានមកធ្វើការកាត់ជាបំណែកដើម្បីយកចេញបាទកន្លែងកាត់ហែកនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវនៅរង្វង់មូលសម្ដេចជុនណាតបាទដែលនៅនឹងមុខប៉ុះចាក់ទៅមុខតែម្ដងបាទអញ្ចឹងបងប្អូនដែលធ្វើដំណើរតាមផ្លូវព្រះស៊ីសវត្តបាទបាទផ្លូវនេះដូចជាមិនផ្លូវព្រះស៊ីសវត្តទេបាទផ្លូវមុខកម្ពុជាណាមករង្វង់មូលសម្ដេចជុនណាតមកគឺបានឃើញហើយបាទប្រិមិត្តជាទីមេត្រីបាទនេះយើងឃើញហើយថាក្រុមជាងដែលគាត់បានមកធ្វើការយកខ្យល់មកផ្លុំកាត់បំណែកដែកប៉ាណូនេះដើម្បីយកចេញហើយយើងក៏ឃើញថាសំណាងមែនទែនដែលប៉ាណូនេះដួលមកសង្កត់ទៅលើម៉ូតូតែម្ចាស់ម៉ូតូនឹងគឺបានរត់គេចខ្លួនទាន់បាទដែលមិនបានបង្កគ្រោះថ្នាក់ដល់អាយុជីវិតគាត់នោះទេបាទឥឡូវនេះគឺយើងចង់សុំសម្ភារនៃម្ចាស់ Banner ប៉ាណូបាទដែលម្ចាស់ក្រុមហ៊ុនប៉ាណូនេះគឺគាត់អត់ធ្វើការស្រាយបំភ្លឺជូនយើងទេ
và cứ quạt ở cái vị đại đa chênh chăng dương có mình ai tới bằng khom quạt đâm bay ở quạt mà thưa ca sài bẩm lư mà dương bà này chăng bà sân chỉ quạt mình thưa ca sài bẩm lư chun dương và cứ ban này tha panô ni cứ ban song lược trông lang lơ và đại bằng uất sầm ro và nên chỉ cam mà bảo phục quạt cứ khmien quân tập hiệp khmien song đa và bà sân chỉ quạt miền ca bỏ sài tha panô là bỏ quạt quạt vẫn lật lang một cứ quạt miền ca cất và quạt kẹ là nia tầm hôm cầm pu ba bạn thì mang là bỏ quạt hai quạt kẹ là nia chỉ môi nâng ba cái hai tham một cho chứng quạt ai bỏ sài chun dương ban bản tai quạt mình miền ca bỏ sài chun dương tê cứ quạt cả vị đại đa chính hai dương xu tập hiệp kỳ mà khang tiết đại quạt một thưa ca cắt nơi bẩm này nó cứ quạt ba mình chẹt hai quạt hạ quạt mình men chia mà cha pano thế cứ quạt tròn thay chỉ chieng là cái hai một ba do pano đi chênh rồi cho nên hai dương ba dương mình ai miền ca sài bẩm lười bị quạt rồi cho nên hai dương bàn cầm tay ở chỗ mớ ba hai dương dương còn miền ở sầm nua xua tập quạt bình phong đại tha bà sân chia pano là bỏ cầm hôn ai cả chun ba đại lược sầm căng ở nơi lơ về ha bằng út sầm rõ ba ở bên nết chắc cam đại quạt ba ở cất đại bị phò bảy giáo ở tòa luôn ở bậc cô cầm hôn ở bậc quạt hai bài chỉ đua lẹ một ba ở ba na ba nơi đại thưa ao ở miền ca cô thân nạn cả đôi chi ở khôi sập hòn ở phía ở tỉnh krông suy tha ta cầm hôn ở miền ca từ tua khó trời bài mạch ba rước co mà cha cầm hôn nu mình miền tầm nu từ tua khó trời nu tế bà chân hai dương miên sầm nua xua ta quạt bẩn nâng hay bà sân chia bong phôn bà nẹ đại con tro xa bò ra miên bi địa ân thì bị online dương khi miên ở vậy đại chia trao chia sầm nua ai comment bà đầm bay xua no ban mà nó đầm bay ở chấm ngon rồi tha đại xa tai khi ông ban mình sâu chia miên ca che đăng chân hai ca ati bay mình bò bay bà mình tre chết tất đó là bong phôn nẹ đại con tro cho mời chân hai miên tại bong phôn bà nẹ đại chỉ phải mất ở bộ VPN và ai thuộc ca của mình là mấy thuộc ca này nôm có đôi chỉ phần dô có đôi chỉ prap nơi chấm lệnh quá khát mà đó là khi ông bạn bà chỉ mua sử thi đã chỉ nghe nghe xa phô đồng miên bà tay đã đa rốc rốc phô đồng miên cực tư ti bà cực ti gần lây ta gần lây nà ở miên phô đồng miên tệ tôn chỉ mùi nâng sẵn cung và khi ông bạn nâng tệ đo tín lúc bà chẳng hay ở các xóm ca giả hạ ca bi tu sinh lệnh cái chôn phong đài ba hai ở lời này dương cầm phong tai tận tân cha mơ tha ba nè mà đai để lộ print đai panel này đua sầm cọt lơ mà tô quạt đi quạt nơi không phô cầm phong tai cho cha chỉ môi nâng mà cha không hôn rước quạt tây na bắt cả dương an toàn thơi và an toàn đằng rồi hai dương an chỉ nằm một quạt ba dương khơi hai tha ba này ở đây mà ở lời này nhầm một vài ở mơ là tập hiệp này khẳng lờ bà mà ú đi cho là bà cho bằng sọ đam đó mà nhưng khơi hai tha cho bọ mò lấy lê lâm chỉ mùi nâng lẹ bà rồi lâm tích tích mà chẳng hai nơi khẳng bằng này khẳng lờ đi ai nhận lẹ mốc bà sân dịch lẹ mốc chiêng nâng cư ai nhận miên khu thân nào mà bà dương mơ bị khẳng lờ hai đã với có con mình ở sống quát và vừa ca vô à lơ cho họ mà sân và lấy bờ sân chỉ quạt cất tại vô à crown chân hay à khang lơ chân bờ sân thì lẹ mau ai đừng miên ở cột thân nặng và dương khơi hà ở miền cam hay khai mình tên ở chỗ phù quạt đại phù quạt chỉ chiêng và phải mất sống tu sửa na tất tập hiệp và đại chiêng cầm phong tại phơi ca cắt ở bẩm nay và đầm bay do chênh và tái quạt hạ bay đôi chia mình do chất tục đại nơi này khẳng lơ sao ở bờ sân dịch lẹ mốc ba chia sẵn cọt phụ quạt
បាទប្រិមិត្តជាទីមេត្រីឥឡូវយើងឃើញហើយថានេះគឺជារថយន្តស្ទូចបាទរថយន្តស្ទូចបាទដែលមានស្លាកលេខភ្នំពេញ 3B6231 បាទដែលមកធ្វើការដើម្បីធ្វើការស្ទូចឲ្យបំណែកខាងលើហើយតាមមើលបាទយើងក៏សង្ឃឹមថាគាត់ធ្វើការនេះដោយជោគជ័យទៅចុះយកចេញដោយមិនមានគ្រោះថ្នាក់ពួកពេលខ្លះគាត់អាចយកចេញតែយ៉ាងប្រញាប់ប្រញាល់ដោយមានការធ្វើប្រហែសអាចនឹងមានការគ្រោះថ្នាក់ទៅដល់ពួកគាត់ផងដែរបាទប្រិមិត្តឥឡូវនេះយើងទៅរកបាទអ្នកមីងអ្នកម្ដាយលោកព្រីងមើលតើគាត់បានទទួលសំណងហើយនៅហើយគាត់ទទួលសំណងហ្នឹងបានប្រមាណបាទចាំមើលយើងទៅសួរនាំគាត់បន្តិចបាទព្រោះថាក្នុងទស្សនវិជ្ជាហេតុការនេះបើសិនជាខ្ញុំវិញបាទយើងក៏មានការភ័យខ្លាចផងដែរព្រោះថាបាទប៉ាណូនេះមិនមែនតូចទេបាទដែលធ្លាក់ចុះមកនេះបាទហើយសំណាងណាដែលមិនសង្កត់ត្រូវមនុស្សបាទប្រិមិត្តនេះគឺជាទស្សនវិជ្ជាដែលខាងក្រុមជាងបាទកំពុងតែធ្វើការកាត់បាទឥឡូវយើងចាំមើលអានៅលើនេះដូចជាមិនជាជាប់ទេហើយបើសិនជាគាត់មានការធ្វើប្រហែសអាចនឹងធ្លាក់សកត់លើគាត់ហើយបាទអ្នកមីងបាទសូមជម្រាបសួរអ្នកមីងបាទអ្នកមីងជាម្ចាស់ម៉ូតូដែលបានប៉ាណូនឹងធ្លាក់សកត់លើមែនទេអ្នកមីងចាចាបាទហើយឥឡូវនេះគេមានខាងក្រុមហ៊ុននឹងគេមានការសងអ្នកមីងដែរទេគេថាគេសងដំណងសងឲ្យយើងបាទហើយអ្នកមីងមានបាននិយាយថ្លៃធ្លោជាមួយគេហើយនៅថាគេសងប៉ុន្មាននៅបាទខ្ញុំថាដល់តែមើលម៉ូតូខ្ញុំវាខូចអីខ្លះជួងខ្លះខ្លាចបែកកាទេអាបែកអីទាំងអស់បាទហើយដល់ហើយវាមិនថាយើងនេះអីទេខ្ញុំចង់តែចង់លើថាបានយើងបានសងបានលុយវិញបានធ្វើម៉ូតូឡើងវិញនេះមានលើអីទេចង់បានធ្វើម៉ូតូឲ្យដូចដើមវិញទេចាចាបាទចុះព្រីងរបស់អ្នកមីងចាព្រីងអ្នកមីងដែលលក់ពេញខ្ញុំទិញមកអស់600,000 600,000ចាឥឡូវនឹងក៏ពុះតិចអស់ហើយចាចាអូហើយមួយអាគុយមួយអញ្ចឹងពេលដែរមុនកើតហេតុអ្នកមីងកំពុងតែនៅជាមួយម៉ូតូឬក៏យ៉ាងម៉េចអត់ទេខ្ញុំមិននៅមួយម៉ូតូខ្ញុំអង្គុយនៅលើប៉ាអ៊ីអូអង្គុយនៅក្រោមនេះនេះនៅក្រោមនេះចាំឡើងហ្នឹងហ្មងចាំអាប៉ាណូហ្នឹងហ្មងហ្នឹងបាទពេលទៅដួលក្រាំងមកអ្នកមីងឃើញទស្សនវិជ្ជាហ្នឹងយ៉ាងណាដែរអ្នកមីងនិយាយទៅពេលហ្នឹងតន់ស្លន់ទេពេលអាពេលធ្លាក់មកអត់ស្លន់ផងបាទហើយពេលដែលដួលសកត់លើម៉ូតូព្រឹបមានរត់ទៅទីងព្រីងដែរអត់អត់ទេអត់ទេពេលហ្នឹងតន់ដឹងថាមិនខ្ចោះអូបាទសំណាងណាស់អ្នកមីងបើសិនជាអ្នកមីងនៅជាមួយនឹងម៉ូតូបាទអាចនឹងមានគ្រោះថ្នាក់តែនេះសំណាងណាស់អ្នកមីងបាទអ្នកមីងបន្តដល់មែនតើចាបាទហើយឥឡូវនេះមីងអត់ទាន់បានផលិតមើលម៉ូតូរបស់អ្នកមីងទេចាដឹងតែអត់ទាន់ដឹងជាម៉ូតូវាមិនខ្ចោះទាន់ដឹងទេអឺអ្នកមីងគិតទៅថាអាចនឹងមានសង្ឃឹមគេសងអ្នកមីងគ្រប់ដែលការខូចខាតរបស់អ្នកមីងក៏ដូចជាម៉ូតូដែរតែនោះខ្ញុំទាន់ដឹងទេទាន់ហ៊ាននិយាយដែរគេបាទគេទាន់យើងជួបមុខបែបនេះទាន់និយាយអីទាំងអស់បាទបាទអញ្ចឹងមិញជួបម្ចាស់ក្រុមហ៊ុនឬក៏តំណាងអ្នកតំណាងទេមិនអ្នកក្រុមហ៊ុនទេអ្នកតំណាងក្រុមហ៊ុនមកអ្នកមីងមានដឹងថាក្រុមហ៊ុនប៉ាណូនេះឈ្មោះអីដែរទេអត់ដឹងអត់ដឹងទេចាអញ្ចឹងក្រោយពីអ្នកមីងប្រាប់គេថាសុំជួសជុលម៉ូតូឲ្យដូចដើមហើយនឹងសងព្រីងហ្នឹងគេឆ្លើយតបជាមួយអ្នកមីងថាម៉េចនៅទេគេមិនទាន់និយាយអីទេខ្ញុំនឹងគេសួរដែរបែបនេះខ្ញុំថាខ្ញុំតែចាំខ្ញុំមើលម៉ូតូខ្ញុំសិនបាទគាត់ថាម៉ូតូខ្ញុំព្រីងខ្ញុំទិញលុយតម្លៃលុយមក600,000ហើយអាគុយមួយវា760,000ខ្ញុំថាខ្ញុំដាក់600,000បាទចាអញ្ចឹង600,000 600,000សរុបទៅគឺអស់បើជាដុល្លារវិញអស់$210ចាហើយនៅម៉ូតូនេះទៀតតើធ្វើឡើងវិញហ្នឹងម៉ូតូហ្នឹងមិនមែនអស់លុយតិចដែរអស់ច្រើនណាស់បាទនិយាយទៅម៉ូតូទាំងអីទាំងអស់ហ្នឹងវាចង់ចូល70,000ហ្នឹងចូល1,000ហ្មងហ្នឹងនិយាយទៅយើងធ្វើហ្នឹងបាទមិញហើយអ្នកមិញមានអ្វីសំណុំពរដែរ
nhóm sẽ nóng bố à kê là kê ai kê xong cho nóng ai nhóm nhóm thư mà tô lăng bánh tê nhóm mến trong tìm tìa kê ai tê mà nè mình xong xua nè mình bật tích ở ca đà nè mình lộn đô free nó ngay nè mình pra đàm được tình ọt đó là hô đó học sẵn mơn ai không ngồi tiếng ngay nè mình lộn ọt đây tê lộn ọt lộn lộn nhóm nhóm lộn nhóm bì nẹ lụa bầy nẹ lụa chẳng á đó nhớ chung lắm mẹ đã tấm đà mà học sớm hơn thế nhầm tinh nhớ chung lắm lô lắng nhầm tinh mà liên chiêng là miền đây liên chiêng thiệt dạ ồ hai mình lụa chia cặp bông được coi chia cả lầu cặp bông và mỗi cặp bông cả lại và má nó này mình mà cặp bông của mỗi bao anh cầm phơi bao anh và hai giờ khi nông tầm lại học sớm hơn này phơi những mình chầm đánh ban cả má đây chị nấy mang tích tua chứ mình chị nấy nhờ đi và bạn đọc mơ đây đây thế nào vậy đó ấp ban đây bà hai bà ban má nó buôn buôn vẻ mơ nên chăng đi hai mình cắt lại xăng lại chai vi một hộp bà ha họ hái so và má đấy không một ngày nó một ngày nó so là pi bảy mơn đây so pi bảy mơn chà pi bảy mơn nó cứ lôi so lại chà mà ở miền bay chai câu riêng tiếc đấy nè mình nhỉ chà nà nóng nè ở đây và anh nhà mình miền côn và má này đó côn pi nè bọn nơi riêng thế rồi thằng ngày côn nhầm nơi riêng con liên hạ ti bảo má này đấy con nhắm hiện hạ ti buồn hạ ti buồn hả con liên sả lá mai rồi cô sả lá bò tề sả lá mai chứ sả lá bạc tu con liên bạc cai đấy thế này vậy tư cũ được mình sờ bạc cai mà anh đấy à, mu là hai đấy ban chỉ con liên mình sờ bạc cai nhắm mặt đắng thì hẳn nắng mình miên đai chầm rung tập chất con ai con không bằng tay liên này miên chầm rung đai bàn tay đỏ hay nhóm tranh ta lụa mặt mặt đo cả đà thiệt bản màu quanh đó chung là mong mui mong mong mui mong pin đá bằng châu tè và nè mình bên đây prap bị tụt bạn nông cá lụa đô tam chỉnh trăm lơ đó bọn nè mình tập prap côn làm bay ở quạt khơi hay ở quạt miền cá chỉnh trăm làm bay ở không rồng riêng của mao giờ đào lụa đô đôi mình đái nè mình đái chỉ muốn tập chân miền miền ai quạt sải to chỉ muốn nè mình ở sải to với tê với na ở côn nhâm tha nhầm không bằng hiến anh nhầm bọn ta ai châu biển nữa hà ra bắt mà châu hiến ông ca và ai hiến ông ca vinh à lấy mà tôi nè miếng thôi là tập bay đôi chơi chiên là hơi ai à bà xin chỉ do chơi mà vinh bà do tới chiên là bây chưa chưa cứ chậm nãy về và liên tràn thứ hai cha cha ta nè miếng biên phò làm ba đây tí ở nông ca hạt về và mang thứ hai nông ca chơi chơi cha phò làm vậy tới phò làm ba đây mẹ phò làm ba thì dân nó chạy lưỡi chạy vi dân là bàn lụa đầu hay dương trai lôi và trăm ngày hay côn tơ riên chẳng hay mà hộp mà hai chẳng tiết á việc miền tây chẳng là mình miền ở vây sơn ông po ao giờ mà cha trong thôn panô đi đầm bay ở quạt vô thì ở tục còn bạn là bọn mình bạn chơi nhà mình bạn chơi à lớn nhâm xong mở quạt nó chui tha son chỉnh nón anh nhâm nó nhâm thơ mà tô anh nhâm phải nhập ban là chanh ta luôn che nhâm nhâm chỉ việc nhâm khoa khát nhâm bên đây nhâm miền này đây nhâm cro làm mấy ai côn nó làm mấy côn tây riêng đi hai nhà mi rót ngay luôn nơi ở te to luôn rồi có chua rồi te nó nơi mũi mai tê bên te chua lấy đây te nơi mũi mai mà tên hay mình bong con vậy tới nơi nghe nhảy chẳng ba thôi rằng mấy bà dân pro bà dân mình nơi chung nia như từ luôn nơi ở chùa tia co của bà đai để xa tại đại mình ruột đồ đọt ngay chừng này phạm tình tôi còn hộp chốc hay nâng chừng này trai về tập lương hay con riêng tiết thương hai nhà mình là bà mình tên hay là nhóm co sừng khâm tha trong hôn con là miền ca dục vô là tập lương nhà mình nông ca đại nè mình khát bong pe với lý rossi dạ pe đại chua chua một tô ni và cha cha và chân nè mình miên ở vây bận hai em thế nè mình ok và chân chấm sâm ốc côn nè mình ba pray mật chỉ ti mật tray ba ở dương bàn khơi hai pi ca rìa rọ rọ bò nè mình đã cọt bàn bình chẹp phong đại tha cọt cư chín nè ba rossi lộ pring tam chân trang lời đại bọc một rọ bò rossi rọ mật ngay lụa mà thứ ngày rùa mỗi thứ ngày để quạt ở miền côn pi nè hay ở lấy đi ở mà tô rồi bỏ quạt rồi bàn bà panô đua sừng quạt pi lơ tập bay đôi chơi chiến hay phần tái đầm nang đây mà chắc rom hôn bên panô đi ban mà thưa ca cho cha chỉ mỗi quạt cái than nâng thưa ca song hay ở cái cọ ban xua đây đầm lấy bà xong về rồi bỏ quạt miền đôi chơi pring hay nâng à côi muối
បាទហើយនឹងម៉ូតូម៉ាកសង់កូរ៉េមួយគ្រឿងបាទដែលម៉ូតូគាត់មិនជាថ្មីអីទេបាទអញ្ចឹងយើងក៏សង្ឃឹមថាក្រុមហ៊ុនបាទបានប៉ាណូបាទដែលជាក្រុមហ៊ុនឯកជនតម្លើងស្លាកបាទផ្សព្វផ្សាយពាណិជ្ជកម្មយ៉ាងសង្ហានៅតាមដងផ្លូវសាធារណៈនេះបាទគាត់នឹងមានការយកយល់ចំពោះអ្នកមីងផងដែរបាទឥឡូវនេះយើងបង្វែរទៅមើលការបាទយើងបង្វែរទៅមើលការកាត់បាទនេះគឺជាការកាត់បំណែកបាទនៃប៉ាណូបាទដែលជាងកំពុងតែធ្វើការកាត់បាទហើយនេះគាត់បាទប្រិមិត្តឥឡូវយើងឃើញថាមានការឈឺឆរនៅនៅមុខប៉ាណូដែលបានដួលសង្កត់ធ្លាក់បាទដែលបាទបងសុកទីប៉ាណូនេះគឺបានដួលសង្កត់ធ្លាក់មកលើម៉ូតូរបស់អ្នកមីងលោកព្រីម្នាក់ដែលនៅក្នុងរងងមូសម្ដេចជុនណាតបាទនេះគឺជារងងមូសម្ដេចជុនណាតបាទដែលបាទដែលបានធ្លាក់ដួលមកសង្កត់ទៅលើម៉ូតូម៉ាកសង់កូរ៉េមួយគ្រឿងបាទដែលគាត់ជិះបាទលក់ព្រីងតាមចិញ្ចើមផ្លូវបាទគាត់ក៏បានមកដល់នៅចំណុចកើតហេតុនៅឯក្រោមប៉ាណូហ្នឹងគឺនៅជិតនឹងប៉ុស្តិ៍ចាក់ទមុខបាទប៉ុស្តិ៍នគរបាលចាក់ទមុខហើយស្រាប់តែមានខ្យល់កន្ត្រាក់វឹបមកគាត់ក៏បានចេញពីម៉ូតូបាទដើម្បីមកបាទជ្រោកដោយសារតែខ្លាចភ្លៀងស្រាប់តែប៉ាណូនេះគឺធ្លាក់មកសង្កត់លើម៉ូតូគាត់តែម្ដងហើយសំណាងណាស់ដែលគាត់បានចាក់ចេញពីម៉ូតូតាន់ពេលវេលាបាទកុំអីវិញមិនដឹងជាអាយុជីវិតគាត់បាទទៅជាយ៉ាងណាទេយើងគិតថាសំបីតែម៉ូតូសង្កត់បាទអត់ទំប៉ែកដូចជាជៀនទៅហើយចុះទម្រាំតែមនុស្សយើងបាទបាទរីមនេះគឺជារថយន្តដែលមកស្ទូចបាទដែលមកស្ទូចសណ្ដោងនៃប៉ាណូបាទដែលបានដួលសង្កត់នៅលើថ្នល់ហើយដែលបង្កឲ្យមានខូចខាតនៃម៉ូតូមួយគ្រឿងហើយនឹងព្រីងបាទរបស់អ្នកមីងដែលគាត់បានទិញដើមនឹងអស់60ម៉ឺនរៀលបាទឥឡូវនេះគឺបានដួលសង្កត់ទៅលើម៉ូតូរបស់គាត់នឹងគឺក៏អត់បានលក់ទេថ្ងៃនេះបាទហើយសង្ឃឹមថាម្ចាស់ក្រុមហ៊ុនដែលបានសាងសង់បាទដំឡើងប៉ាណូដែលធ្វើការផ្សព្វផ្សាយពាណិជ្ជកម្មនានាសង្ឃឹមថាលោកបាទនឹងជួយត្រួតពិនិត្យមើលសារឡើងវិញកុំឲ្យមានហេតុការណ៍នេះកើតឡើងដោយយថាហេតុបាទបើសិនជាសង្កត់ទៅលើមនុស្សណាម្នាក់អាចនឹងរងរបួសរហូតដល់អាចនឹងបាត់បង់អាយុជីវិតឯណោះអញ្ចឹងហើយយើងមិនចង់ឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងអ្នកណាម្នាក់បាត់បង់អាយុជីវិតដោយសារតែឧបទ្ទវហេតុដ៏ចៃដន្យបែបនេះទេបាទអញ្ចឹងហើយខ្ញុំបាទក៏សូមបួងសួងបាទទៅដល់វត្ថុស័ក្តិសិទ្ធិទាំងអស់សូមឃុំក្រងទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសនៃព្រះរាជាណាចក្រកម្ពុជាបាទសូមឲ្យជួបតែសេចក្តីសុខនិងសេចក្តីសប្បាយបាទកុំឲ្យមានរឿងហេតុកើតឡើងដោយឧបទ្ទវហេតុព្រោះថាបើសិនជាបងប្អូនយើងកំពុងតែធ្វើដំណើរឬក៏គាត់អង្គុយជ្រកនៅទីណាមួយស្រាប់តែមានដើមឈើឬក៏បកគោភ្លើឬក៏ប៉ាណូបែបនេះបាទដែលបានធ្លាក់សង្កត់ទៅលើពួកគាត់ធ្វើឲ្យគាត់បាត់បង់ជីវិតយើងគិតទៅថាបងប្អូនគេបងប្អូនយើងបាទក្រុមគ្រួសារម្នាក់ម្នាក់នឹងមានវិបត្តិសារីហើយនឹងសោកស្ដាយបាទដែលក្រុមគ្រួសារបានបាត់បង់អាយុជីវិតទៅបាទទាំងមិនបានលាបងប្អូនសូម្បីតែមួយម៉ាត់អញ្ចឹងហើយខ្ញុំក៏សូមសនំពរបាទទៅដល់ក្រុមហ៊ុនឯកជនក៏ដូចជាមន្ត្រីដែលពាក់ព័ន្ធបាទមិនថាដើមឈើរបស់សាលាក្រុងបាទបកគោភ្លើងរបស់ EDC បាទមិនថាបកគោភ្លើងរបស់ឯកជនមិនថាប៉ាណូរបស់ក្រុមហ៊ុនណាទេសង្ឃឹមថាអស់លោកទាំងអស់បាទនឹងមានការត្រួតពិនិត្យសារឡើងវិញបាទព្រោះថាកន្លងមកបាទដូចជាម្សិលមិញហើយនិងម្សិលថ្ងៃមួយបាទដែលមានប៉ាណូដែលមានបង្គោភ្លើងបាក់ដួលមកនោះគឺយើងឃើញហើយថាដែកគឺតិចមែនទែនដែលធ្វើការបណ្ដោះសសរបង្គោភ្លើង
ហើយឥឡូវនេះយើងឃើញហើយថាប៉ាណូនេះគឺក្រងគឺដែកសិតហើយទំហំផ្ទៃវាគឺធំបាទធំមែនតែនហើយបើសិនជាយើងគិតទៅកាលណាដែលគាត់ធ្វើប៉ាណូនេះលើកឡើងមកលើគឺគាត់នឹងមានវិស្វករអ្នកបច្ចេកទេសគឺគេកាល់គេបាទក្នុងទំហំប៉ាណូហ្នឹងបាទទំហំប្រមាណទឹកប្រវែងប្រមាណម៉ែត្រកម្ពស់ប្រមាណម៉ែត្របាទហើយលើកម្ពស់ពីដីទៅដល់ខាងលើហ្នឹងកម្ពស់ប្រមាណម៉ែត្រហើយគាត់អាចនឹងគិតថាពេលដែលខ្យល់បក់មកហ្នឹងខ្យល់កម្រិតបាទប្រមាណគីឡូម៉ែត្រក្នុងមួយម៉ោងហើយអាចទប់បានដែរឬទេគឺគាត់មានការគិតបាទមានការមានបច្ចេកទេសត្រឹមត្រូវព្រោះថាអ្នកដែលធ្វើអស់នេះបានគឺសិតតែអ្នកបច្ចេកទេសផ្នែកខាងសំណង់បាទយើងមិនបានបច្ចេកទេសខាងសំណង់យើងមិនបានរៀនយើងមិនបានសិក្សាគឺយើងមិនអាចធ្វើបានទេអញ្ចឹងយើងធ្វើបានប៉ាណូមួយមួយគឺមានការគិតច្បាស់លាស់ណាស់ហើយសំបីតែទំហំដែកបាទកម្រាស់ប្រមាណលីហើយត្រូវប្រើដែករបៀបម៉េចគឺគាត់ដឹងទាំងអស់ប៉ុន្តែហេតុអ្វីបានជាប៉ាណូមួយនេះចាញ់ខ្យល់បាទពេលដែលខ្យល់បក់មកធ្វើឲ្យដួលសង្កត់ទៅលើម៉ូតូបាទប្រជាពលរដ្ឋដែលគាត់ប្រកបមុខរបរលក់បាទជិះម៉ូតូលក់ព្រីងតាមផ្លូវបាទនេះសំណាងណាដែលมันបានសង្កត់គាត់ចុះបើសិនជាសង្កត់គាត់គាត់ច្បាស់ជាមិនមានជីវិតបាទហៅកូនហៅស្វាមីគាត់ទេបាទអញ្ចឹងយើងក៏ឃើញលោកយាយបាទឃើញលោកយាយដែលគាត់រត់រួចផុតពីបាទការគ្រោះថ្នាក់នេះបាទក៏ឃើញថាយើងក៏មានការសាទរបាទយើងក៏មានការអបអរចំពោះអាយុជីវិតគាត់ដែលថ្លៃបាទគេហៅថាទឹកដោះម្ដាយថ្លៃឥឡូវនេះយើងទៅមើលម៉ូតូគាត់បន្តិចបាទប្រិយមិត្តយើងទៅមើលម៉ូតូគាត់បន្តិចបាទប្រិយមិត្តនោះគឺជាម៉ូតូរបស់គាត់ហើយយើងអត់ហ៊ានទៅនៅដើរខាងក្រោមនឹងទេដោយសារតែបំណែកនៅខាងលើគឺមិនទាន់សម្អាតយកចេញអស់ទេបាទនេះពួកគាត់គឺសិតតែជាជាងបាទដែលមកកាត់ប៉ាណូនេះចេញបាទដើម្បីយកចេញបាទឥឡូវយើងទៅមើលម៉ូតូរបស់លោកយាយដែលលក់ព្រីងនេះម្ដងបាទនេះគឺជាម៉ូតូម៉ាកសង់កូរ៉េបាទប្រិយមិត្តឥឡូវយើងងើយទៅមើលលើបន្តិចបាទនេះគឺជាប៉ាណូបាទបំណែកដែលនៅសល់បាទដែលមិនទាន់ធ្លាក់អស់បាទអូអាគុយបែកបាត់អាគុយបាទដែលគាត់ប្រាប់ហើយថាអាគុយម៉ូតូនេះចំយកអាគុយម៉ូតូនេះតម្លៃ60ដុល្លារបាទហើយម៉ូតូគាត់ឃើញថាបាក់នេះបាទប្រិយមិត្តដាច់កែបចេញហើយហើយបែកបាទបែកប្រអប់បាទបំណែកបាទដាច់កតុយបាទហើយបាទសង់រេបាទម៉ូតូសង់រេលក់លោកយាយលក់ព្រីងហ្នឹងដាច់កតុយហើយហើយអាគុយនេះដាច់បែកខូចហើយប្រើលែងបានហើយបាទនេះគឺជាបំណែកនៃម៉ូតូរបស់លោកយាយដែលលក់ព្រីងបាក់តួទៀតបងអូបាក់តួបាទហើយបាទបងប្រុសគាត់មើលដឹងខ្ញុំបាក់តួបាយបាទអូនេះបាទបាទបាទប្រិយមិត្តអាចជួយមើលគ្នាបាទបងប្រុសនេះគាត់ថាបាក់តួហើយអូបាទបាទបាទការអានេះឡើងម៉ូតូដល់ថាម៉ាស៊ីនទៅគ្រឿងទួលលក់ជាអេនចាយអូបាទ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 ប្រិមិត្តតោគាត់ដាច់តួហើយបងប្រុសគាត់ចេះមើលបាទខ្ញុំមើលអត់ដឹងទេមិញបាទចំពីកតុយវាចំមនុស្សវិញវាអាចត្រូវគ្រោះថ្នាក់គេមនុស្សគាត់ឆ្កោបាទបាទវាបោះចិត្តមកចំមនុស្សទៅស្លាប់ហ្នឹងបាទអូមនុស្សវិញចប់បាត់ហើយបងក៏ប៉ិតលើអ្នកលោកខាងនេះអីនេះឡាវិទបាទអីបាទប្រិមិត្តជាទីមេត្រីខ្ញុំបានអសុធីជាភ្នាក់ងារសារព័ត៌មាន BDN ដែលកំពុងតែឈរធ្វើសក្តីរីកានៅរងងមូសម្ដេចជួនណាតដែលមុខនឹងប៉ោះបាទចាក់ទៅមុខដែលឃើញយើងឃើញហើយថាប៉ាណូដែលធ្លាក់មកនេះគឺมันបានធ្វើឲ្យមនុស្សណាម្នាក់ដែលរងរបួសនោះទេប៉ុន្តែឃើញថាម៉ូតូសង់ករ៉េមួយគ្រឿងដែលខូចខាតហើយនឹងព្រីងដែលគាត់បានទិញអស់60ម៉ឺនដែលយកមកធ្វើការលក់តាមចិញ្ចើមផ្លូវនេះឃើញថាខូចខាតអស់ហើយហើយក៏គាត់ក៏បានចរចាជាមួយនឹងតំណាងក្រុមហ៊ុនប៉ាណូ
បាទដែលគាត់បានបញ្ជាក់ឲ្យថាគាត់នឹងធ្វើការសងបាទឥឡូវនេះខ្ញុំបានសុធីរួមជាមួយនឹងភ្នាក់ងារសារព័ត៌មាន BDN ក៏សូមបញ្ចប់នឹងការផ្សាយត្រឹមប៉ុណ្ណេះរាល់កំហុសឆ្គងក៏សូមខន្តីអភ័យទោសពីប្រិមិត្តផងដែរបាទសូមអរគុណបាទសូមជម្រាបលា។